ផ្លូវគ្រោះក្រហមមួយខ្សែរងការខូចខាតនៅរដូវវស្សានៅឃុំចំនួន2ក្នុងស្រុកថ្លាបរិវត្តកម្មការងារនៃមន្ទីរសាធារណការនឹងដឹកជញ្ជូនខេត្តស្ទឹងត្រែងបានជួសជុលមើលថែទាំឡើងវិញមានប្រវែង40គីឡូម៉ែត្រ ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021ក្រុមការងារនៃមន្ទីរសាធារណការនឹងដឹកជញ្ជូនខេត្តស្ទឹងត្រែងបានជួសជុលមើលថែទាំឡើងវិញនៅផ្លូវគ្រោះក្រហមមួយខ្សែដែលរងការខូចខាតដោយសារចំនួនទឹកភ្លៀងនៅក្នុងរដូវវស្សានេះផ្លូវមួយខ្សែនេះបានតភ្ជាប់ពីផ្លូវជាតិលេខ9នៅស្រុកថ្លាបរិវត្តឃុំចំនួន2គឺឃុំចំការលើនិងឃុំអន្លង់ភេ ប្រវែងប្រមាណជាង40គីឡូម៉ែត្រដើម្បីជួយសម្រួលដល់ការធ្វើដំណើរនិងដឹកជញ្ជូនផលដំណាំផ្សេងៗជូនប្រជាពលរដ្ឋយកទៅកាន់ទីផ្សារលក់បានរហ័សទាន់ចិត្តផងដែរលោកសកំណាតប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែងបានប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងនៅរសៀលថ្ងៃនេះថា ដោយអនុវត្តតាមប្រសាសន៍របស់អាយ៉ាដាំទេសរតមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនខាងមន្ទីរមានភារកិច្ចជួសជុលថែទាំផ្លូវជាតិនិងផ្លូវគ្រោះក្រហមមួយចំនួនតួយ៉ាងដូចជាផ្លូវគ្រោះក្រហមតាមបណ្ដោយផ្លូវនៅក្នុងឃុំចំការលើនិងឃុំអន្លង់ភេរហូតដល់ភូមិស្ពង់ប្រវែង40គីឡូម៉ែត្រដែលមានទទឹងផ្លូវ7ម៉ែត្រ លោកប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែងបានបញ្ជាក់ថាផ្លូវគ្រោះក្រហមដែលតភ្ជាប់ពីផ្លូវជាតិលេខ9មានរងការខូចខាតដោយសារចំនួនទឹកភ្លៀងនោះខាងក្រសួងសាធារណការនិងដឹកជញ្ជូនមានគម្រោងផែនការកែលម្អហើយជួសជុលថែទាំចាប់ពីឃុំចំការលើរហូតដល់ភូមិស្ពង់ឃុំអន្លង់ភេរស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងរយៈពេល2-3ថ្ងៃទៀត នឹងបញ្ចប់ការជួសជុលផ្លូវនេះទាំងស្រុងហើយលោកប្រធានមន្ទីរសាធារណការបានបញ្ជាក់បន្ថែមថាមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តស្ទឹងត្រែងយើងគ្រាន់តែជាអ្នកទទួលមើលថែទាំជួសជុលនិងឈូសឆាយចាក់ដីលុបតាមចង្ហុកតូចធំដើម្បីសម្រួលការធ្វើដំណើរនិងដឹកជញ្ជូនផលដំណាំផ្សេងៗរបស់ប្រជាពលរដ្ឋដើម្បីសុវត្ថិភាពចរាចរណ៍តែប៉ុណ្ណោះ ចំណែកលោកសាវ័តដែលរស់នៅភូមិស្ពង់ឃុំអន្លង់ភេស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងបានផ្ដល់កិច្ចសម្ភាសឲ្យដល់អ្នកសារព័ត៌មានយើងនៅនឹងកន្លែងធ្វើផ្លូវនោះថាផ្លូវមួយខ្សែនេះឲ្យទៅដល់ពេលរដូវវស្សាចូលមកម្ដងប្រជាពិបាកក្នុងការធ្វើដំណើរខ្លាំងណាស់ពោលគឺពិសេសមានអ្នកជំងឺឈឺថ្កាត់យប់រលុបឬស្ត្រីសម្រាលកូនម្ដងម្ដង សូម្បីអ្នកឈឺគ្រុនក្តៅគ្រុនឈាមទម្រាំតែទៅដល់មណ្ឌលសុខភាពអ្នកឈឺល្មមមក៏ទៅជាឈឺធ្ងន់ដែរដោយមានការជួសជុលសម្រួលឈូសឆាយធ្វើផ្លូវឲ្យស្រួលជិះធ្វើដំណើរឡើងវិញនោះលោកក៏បានថ្លែងអំណរអគុណចំពោះរាជរដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធដែលបានជួយធ្វើស្ពាននិងផ្លូវខ្វាត់ខ្វែងដើម្បីសម្រួលដល់ការធ្វើដំណើរ និងដឹកជញ្ជូនផលដំណាំផ្សេងៗរបស់ប្រជាពលរដ្ឋទៅកាន់ទីផ្សារលក់បានរហ័សទាន់ចិត្តផងដែរ NH Auto មានលក់នឹងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង 06 68 234